របៀបឆែកមើលថាតើ page របស់យើងអាច boot ពេលកំពុង live បានដែរឬអត់ដោយសារតែឥឡូវនេះគឺ Facebook បាន update ឲ្យបងប្អូនបើសិនជាបងប្អូនអត់ទាន់ដឹងទេគឺ page ទាំងអស់គឺអាច boot ពេល live បានហើយឲ្យតែ page របស់បងប្អូនមាន100 follower ឡើងទៅហើយ page បងប្អូនបង្កើតមកគឺលើសពី60ថ្ងៃសុទ្ធតែអាច boot ពេល live បានហើយមួយទៀតបើសិនជា boot អត់បានទេក្នុងលក្ខខណ្ឌដែល page របស់បងប្អូនខុសគោលការណ៍របស់ខាងក្រុមហ៊ុន Facebook អញ្ចឹងបើសិនជាបងប្អូនចង់ឆែកមើលថា page របស់យើងអាច boot ពេល live បានដែរអត់បងប្អូនអាចឆែកតាមខ្ញុំទៅបាទអញ្ចឹងយើងចូលទៅកាន់ Facebook យើងហើយយើងចូលទៅកាន់ page ដែលយើងចង់ធ្វើការឆែកនេះមកអញ្ចឹងខ្ញុំចូលមកកាន់ page របស់ខ្ញុំសិនអូខេបន្ទាប់មកបងប្អូនគ្រាន់តែចុចកន្លែង live នេះ live video នេះចុចលើ live video ហ្នឹងមកបាទចឹងបើសិនជាបងប្អូន page បងប្អូនចេញកន្លែងនេះមាន go live ហើយមាន create a live video ad នេះអា live video ad នេះមានថាបង្កើត ad ពេលកំពុងតែ live មានថាអាច boot ពេល live បានហើយឬក៏មួយទៀតបងប្អូនគ្រាន់តែចុចលើពាក្យថា set up live video បាទ set up live video នេះបងប្អូនចុចកន្លែងហ្នឹងហើយបងប្អូនមើលកន្លែងនេះ book live បាទ book live video មានថាយើងអាចធ្វើការ boot ពេលកំពុងតែ live បាននឹងឯងអញ្ចឹងបើសិនជាបងប្អូន page បងប្អូនចេញ boot live video នេះមានថា page បងប្អូនអាច boot ពេលកំពុង live បានហើយអញ្ចឹងបងប្អូនដែលបានមើលវីដេអូនេះបងប្អូនឆែក page បងប្អូនមើលថាអាច boot ពេល live បានឬអត់បងប្អូនអាចធ្វើការ comment ម្នាក់មួយផងអញ្ចឹងណាបងប្អូនហើយមួយទៀតបើសិនជាបងប្អូនចង់រៀន boot ពេល live ក៏អាចធ្វើការឆាតមកកាន់ page របស់ខ្ញុំបានឬក៏តាម link Telegram បានអញ្ចឹងណាបងប្អូនអញ្ចឹងសម្រាប់វីដេអូមួយនេះខ្ញុំមានប៉ុណ្ណឹងហើយបងប្អូនកុំភ្លេចធ្វើការចុច like follow និងធ្វើការចែករំលែកឲ្យបងប្អូនយើងដទៃទៀតដែលគាត់អត់ដឹងឲ្យគាត់បានដឹងនិងចេះផងសូមអរគុណ